ត្រៀមសួរទាំងអស់គ្នាហើយថ្ងៃនេះនឹងដើរចេញទៅក្រៅបន្តិចហើយនៅណាត់ខេឡាញណាទីក្រុងឈររត់លើយើងឃើញថាវាមានធម្មជាតិលស់យ៉ាងខ្ียวខ្ចីហើយឃើញទេអរនេះថ្ងៃស្ចាំងល្អណាស់ហើយនឹងស្មៅក៏ដុះល្អដែរហើយនឹងបើកឡានចេញទៅក្រៅគាត់គុណទេសភាពបន្តិចហើយអ្នកទាំងអស់គ្នាទៅតាមខ្ញុំ គាត់គន់ទេសភាពទៅតាមដងផ្លូវព្រោះវាជារដូវស្លឹកឈើលាស់ហើយនៅពេលនេះគឺវាមានសភាពស្រស់ស្អាតមែនតែនដោយពណ៌បៃតងខ្ចីវាទើបតែលាស់ពណ៌ខ្ចីខ្ចីឃើញហ្នឹងយើងឃើញថានៅនេះគឺឃើញខ يو ខ្ចីច្រើនណាស់ឃើញថាដូចស្មៅដូចអីវាលាស់ល្អឃើញហ្នឹងវាលាស់មុនគេនៅស្រុកនេះហើយក៏ ដ ாம் នេះក៏វាចេញក្តាប់ហើយនេះពេញក្តាប់ល្មិញល្មងនេះដ ாம் ភីកនេះមើលល្មិញល្មងល្អមើលណាស់ហើយអញ្ចឹងបានថានំគ្នាទៅបើកឡានដើរទៅមើលខាងក្រៅបន្តិចហើយក៏ទស្សនាកំសាន្តទាំងអស់គ្នានៅទិសភាពដ៏ស្រស់ព្រឹមព្រៃនៅក្នុងខេត្តកាលៃណាហើយវាជារដូវ Spring លឿនជាងរដូវដីទៀតអញ្ចឹងក៏នាំគ្នាទៅទាំងអស់គ្នា មីកគូរថ្ងៃនេះគឺមេស្រឡះល្អណាហើយនៅតាមនៃបុហូតអ្នកទាំងអស់គ្នាឃើញនេះគឺថា structure កំពុងតែលាស់ចេញពណ៌ដល់ខ يو ខ្ជិស្អាតមែនតែនហើយវាគ្របទាំង10ទៅដល់ផ្លូវមួយខ្សែផងដែរហើយមើលទៅគឺខាងឆ្វេងខាងស្ដាំវាមានផ្កាចេញផ្កាមកឲ្យ ហើយនៅ North Carolina អ្នកទាំងអស់គ្នាគឺស្លឹកឈើវាលាស់លឿនជាងគេព្រោះអីកន្លែងនេះវាកដៅជាងនៅណាត់ហើយអញ្ចឹងអ្នកទាំងអស់គ្នាក៏ទៅជាមួយខ្ញុំទស្សនាកំសាន្តនៅเทศភិបនៅរដូវស្លឹកឈើលាស់នៅ North Carolina ទីក្រុង Charlotte ហើយនៅកន្លែងនេះខ្ញុំមិនអាចចេញរួចទេព្រោះអី អ្នកនរនេះឃើញហើយថាឡាត្រដឹកដីធំមួយនៅខាងមុខខ្ញុំគឺកំពុងតែកាយដីហ៎ហើយនៅមុខផ្ទះខ្ញុំហ្នឹងគឺគេកំពុងតែធ្វើ construction ហើយនៅទីក្រុង Charlotte នេះវាមានការរៀបចំឡើនចម្រើនលូតលាស់ច្រើនរបស់ហើយនៅទីផ្សេងផ្សេងគឺនៅមានដីទំនេរត្រូវបានគេទិញយកទៅធ្វើ នៅមកគៀបផ្សេងផ្សេងតាមតម្រូវការរបស់ដែលអ្នកជាម្ចាស់ឬក៏អ្នកប្រដាក់ទុនហើយនេះគឺជាអ្នកឲ្យសញ្ញាទៅឬមកមកហើយម៉ោងប៉ណ្ណេះគឺជាម៉ោងរវល់អ្នកទាំងអស់គ្នាឃើញថា school bus ឃើញពណ៌លឿងលឿងនេះហើយនៅក្នុងសហរដ្ឋអាមេរិកបងប្អូនយើងក៏ដឹងហើយនេះគ្រាន់តែក្នុងការចែករំលែក រាភិរដ្ឋរបស់ខ្ញុំនឹងត្រូវដាល់បងប្អូនយើងទាំងអស់គ្នាបានទស្សនាកំសានៅពេលថ្ងៃសុកនេះហើយថ្ងៃសុកទី8 2022នេះគឺជាថ្ងៃសុកយើងដឹងហ្នឹងថ្ងៃសុកជាថ្ងៃរវល់ហើយគាត់ឲ្យខ្ញុំចេញហើយលើយើងបានចេញទៅហើយហើយនៅមកខាងផ្លូវខាងឆ្វេងដៃគឺមានក្លុកចឹងបាននៅខាងឆ្វេង ខាងស្ដាមដៃសុំទោសខាងស្ដាមដៃគឺឆ្វេងដៃគេធ្វើខាងស្ដាមដៃរបស់ខ្ញុំគឺមានផ្ទះហ្នឹងផ្ទះពួរពួរហើយមានកឡុកគេត្រូវដាក់ការពាព្រោះបើមានគ្រោះថ្នាក់អីទៅវានឹងនាំឲ្យការតែធ្ងន់ឡើងបို့ដាក់របងការពាអញ្ចឹងវាមិនស្ូវធ្ងន់ទេគឺយើងមើលទៅនេះជាផ្លូវតូចហើយនឹងបាក់វាបាក់ទៅបាក់មកព្រោះម៉ោងនេះជាម៉ោងចរាចរហើយជាម៉ោងក្មេងដែលវាចេញមកពីរៀនផង ហើយកង្វែងដៃខ្ញុំនេះគឺកន្លែងចិញ្ចឹមឆេះហើយបន្តិចទៀតប្រហែលជាគេលក់និងគេសង់អាគារផ្សេងៗព្រោះនៅម្ដងផ្ទះខ្ញុំនេះគឺជាតួលភ្នំដល់តូចមួយប្រហែលជាមក30ផ្ទះហើយឥឡូវត្រូវបានគេទិញពាត់ជុំវិញហើយខាងក្រៅផ្ទះខ្ញុំគេធ្វើសាលាគេធ្វើកន្លែងជួលសម្រាប់ក្មេងរៀននៅសកលវិទ្យាល័យហើយនឹងព្រមទាំងគេ ពេញធ្វើនៅអាគីផ្សេងផ្សេងនៅក្រៅផ្ទះខ្ញុំផ្ទាល់តែម្ដងតាពុតដីក្រៅផ្ទះខ្ញុំគឺជាដីទូលីឯទេឥឡូវត្រូវបានគេទិញយកទាំងអស់នឹងសាងសង់អាគីផ្សេងផ្សេងព្រោះទឹកដីនេះវាទឹកដីដែលវាមានអភិវឌ្ឍនៅកន្លែងហ្នឹងអញ្ចឹងបានទីក្រុងនេះកាន់តែលៀនទំធឹងធំឡើងធំឡើងហើយនៅតាមដងផ្លូវគឺវាលវាលនេះនៅមិនយូរទេបើមិនចាស់គេប្រមលក់គេនឹងទិញយកទាំងអស់ហ្នឹងឯង ហើយខាងឆ្វេងដៃរបស់ខ្ញុំគឺ Gear Station គឺខាងស្ដាំដៃកន្លែងហ្នឹងគឺ Wheel Smau ហើយមានឈើចមួយហើយខ្ញុំត្រូវរងចាំបតទៅខាងឆ្វេងដៃទេហើយនៅក្នុងដូចខ្ញុំនិយាយអញ្ចឹងពោចរាចរណ៍ក៏វាមិនសូវជាស្ទះប្រមាណទេប៉ុន្តែនៅថ្ងៃសុខវាខុសពីធម្មតាចរាចរណ៍ខ្ញុំទៅចាំយូរហើយដូចជា School Bus School អីគេទៅមកទៅមកព្រោះវា ត្រូវចំម៉ោងនៃកូនសសរសាលាវាចេញហើយចេញពីរៀនហ្នឹងណាហើយគ្រូទីឡានបតតជាប់គ្នាអញ្ចឹងដូច្នេះខ្ញុំត្រូវចាំបាទទៅបត់ទៅខាងឆ្វេងព្រោះត្រូវបើកមួយព្រោះនេះដើម្បីចែករំលែកអំពីទេសភាពវាកំពុងតែស្រស់បំប្រងនៃរដូវស្លឹកឈើលាស់នេះក្នុង4រដូវខ្ញុំតែងតែថតចែករំលែកទៅដល់បងប្អូនយើងទាំងអស់គ្នាបានទស្សនាកំសាន្ត នឹងដอมទៅដល់ចក្តីអត្ថបាយនៅកន្លែងដែលខ្ញុំបានទៅហើយយើងមើលមេកគេថាមេកវារៀងសុទុនវាអត់ក្ដៅទេថ្ងៃនេះគឺសុទុនហ្មងយើងមើលទៅថាទិសភាពនៅក្នុងវីដេអូនេះសុទុនយ៉ាងណាគឺបើសិនជាយើងមកទីនេះគឺខ្ញុំកំពុងតែថតហ្នឹងក៏អ្នកទាំងអស់គ្នាឃើញថាវាសុទុនត្រជាស្រួលវាមិនក្ដៅវាមិនត្រជាហើយនឹងមេកមើលទៅគឺមានសភាពថារីឡាក់ហ៎ ព <inaudible> ីភ <wai> ាពយ <conclusions> ើងរីឡាក់អំពីការងារហើយវាត្រូវនៅថ្ងៃ Friday ផងហើយខាងស្ដាមដៃខ្ញុំក៏មាន school bus ទៅមកដែរជួយចោមម៉ោងខ្ញុំចេញទៅបញ្ចោមម៉ោងហើយវាត្រូវរងចាំជាប់នៅភ្លើង traffic light ហ្នឹងគេច្រើនហីកាលមុនវាអត់មានទេ traffic light ហ្នឹងឥឡូវនៅពេលដែរគេទិញដៃសាងស្ងនៅផ្ទះនឹងអាកាសផ្សេងៗអញ្ចឹងទៅធ្វើឲ្យតំបន់នេះជាតំបន់ដ៏រវល់ ឬអ s រ័យហេតុដូចនេះហើយទើបមានផ្្លើងជាផ្្លើងចិរាចរឲ្យយើងឈប់ដើម្បីឲ្យអ្នកមកខាងទៀតបានធ្វើដំណើរផងដែរគឺយើងចែកគ្នាដើម្បីធ្វើដំណើរហើយអញ្ចឹងក៏ទស្សនាកំសាន្តទៅតាមដងផ្លូវទាំងអស់គ្នាប៉ុន្តែដោយសារខ្ញុំនៅក្នុងឡានខ្ញុំមិនអាចថតបាននៅទេសភាពใดចិត្តៗឲ្យបងប្អូនមើលក្រំតែទេសភាព ដែលវាចាំងឆ្លោះមកអំពីមេឃវាធ្វើឲ្យទេសភាពទាំងអស់នោះវាមានពណ៌រៀងស្អាតនិយាយមិនសូវឃើញហ្នឹងណាប៉ុន្តែវាអាចមើលឃើញខ្លះខ្លះដែរវាអត់ភ្លឺទេបើសិនជាបើសិនជាថ្ងៃជាងនឹងបន្តិចនឹងប្រហែលជាភ្លឺហើយក៏យើងអាចមើលឃើញថាពណ៌ខៀវៗគឺផ្លឹកឈើវាកំពុងលាស់ប្រិចប្រិចប្រិចបើសិនជាបងប្អូនមកជាមួយខ្ញុំនៅទីនេះ គឺម <laughs> gì... cười... ិនដូចជាកាមេរ៉ានេះទេហើយយើងមើលទៅគឺដោយភ្នែកផ្ទាល់របស់យើងគឺថាមើលទៅស្អាតស្អាតមែនតើហាក់បីដូចជាក្នុងការផ្លាស់ប្ដូរនៃបរិយាកាសនៅទីកណ្ដាលថ្មីអញ្ចឹងព្រោះទៅតាហូសនៅរដូវរដូវ Winter ប៉ុន្តែនៅខាងណອດមិនទាន់ហូសនៅឡើយវិញខាងខ្ញុំនេះគឺហូសហើយវាមានភាពត្រជាក់ហើយអញ្ចឹងក៏សូមអរគុណបងប្អូនជួយគ្រប់ត នៅ channel របស់ខ្ញុំសូមជួយ subscribe ម្នាក់មួយមកចុចអសញ្ញាក្រហម subscribe ហ្នឹងហើយសញ្ញាកណ្ដឹងផងដើម្បីទួលបានខ្សែវីដេអូថ្មីថ្មីអញ្ចឹងខ្ញុំសូមជម្រាបលាជួបបងប្អូននៅខ្សែវីដេអូជាបន្តបន្តទៀតបាយបាយ